មើលវិធីការតខ្ញុំមើលអឺទាំងអស់គ្នាជាប្រព័ន្ធធ្វើមើលដើម្បីកំងទៅកាន់វត្ថុអ្វីមួយដែលយើងចង់កំណត់ពេលវេលាដើម្បីឲ្យវាឈប់ឬក៏បើកដំណើរការ